OK សួស្តីបងប្អូនអរគ្នាថ្ងៃនេះចេញដំណើរទៅអឺចការអំពៅផ្លូវស្ងាត់ឈឹងនេះម៉ោង4អឺ នេះជាដំណើរផ្សងព្រេងទៅបបក់ត្រីនៅចង្ការអំពៅជាលើកទី2មុននឹងទៅដល់ចង្ការអំពៅយើងត្រូវទៅយកស្មាត់យើងហើយស្មាត់យើងគេមិនទាន់ចាក់សោឲ្យចេញទេតែជាប់ក្នុងពេទ្យឡើយហើយបន្ទាប់ពីយើងជុំគ្នាខ្ញុំក៏សំណេះសំណាលពួកគាត់ពីរបីម៉ាត់សួរពួកគាត់មានសង្ឃឹមប្រហែលភាគរយក្នុងការយកត្រីធ្វើម្ហូបព្រោះយើងទៅនេះគឺអត់បានដាក់អីទៅទាំងអស់គឺយើងមានតែបាយទឹកត្រី ហើយនឹងជីស្ងោរជ្រក់សម្រាប់ស្ងោរជ្រក់ត្រីហើយពួកគាត់គឺអះអាងថា50 50ចឹងណាអញ្ចឹងយើងក៏មិនបងយូរយើងជុំគ្នាហើយយើងក៏ត្រូវធ្វើឲ្យបានចេញពីឡានមួយទៀតទៅដាក់ឡានមួយទៀតព្រោះឡានដែលយើងជិះពីពេញទៅវាទៀបពិបាកក្នុងការចូលរកប្រឡងអញ្ចឹងបន្ទាប់ពីយើងធ្វើបានដាក់ឡានមួយទៀតហើយយើងក៏ចេញដំណើរទៅដល់ប្រឡងហើយដល់ប្រឡងគឺស្រស់ស្រាយមែនទែនជាមួយទេសភាពបែបព្រៃភ្នំ មានជំរឿឲ្យបងឯង ហើយស្មាត់យើងគាត់មិនខ្វល់ទេគាត់តឡើងដងមុនគេគប់មុនគេគាត់ដឹងថាបានត្រីស្លហើយប៉ុន្តែជាអកុសលគឺគាត់យកមិនបានទេហើយជាមួយស្មាត់យើងមួយទៀតក៏គាត់យកបានមួយ1គីឡូជាងប៉ុន្តែហើយយើងផ្ដល់អាទិភាពឲ្យគាត់ទុកយកត្រីហ្នឹងទៅផ្ទះផ្ញើភរិយារបស់គាត់ដោយសារគាត់ចេញមួយពួកយើងគឺអត់ដែលបានត្រីយកទៅផ្ទះទេអញ្ចឹងបន្ទាប់មកអារឿងមកហូបថ្ងៃគឺខ្ញុំខ្លួនឯងជាអ្នករកព្រោះស្មាត់យើងផ្សេងទៀតរត់បានទេអញ្ចឹងក្នុងមួយព្រឹកខ្ញុំរកបាន4ក្បាលចូលបាន4ក្បាលរៀងត្រឹសត្រឹសគួរសមដែរអញ្ចឹងមករួចធ្វើម្ហូប ឆ្កាទៅ គ្នាយើង4នាក់ល្មមស្លខ្លះអាំងខ្លះបន្ទាប់ពីយើងបបក់ហើយយើងក៏រកកន្លែងតិចតិចធ្វើត្រីធ្វើអីចឹងណាហើយត្រីនេះខ្ញុំជាអ្នកធ្វើប៉ុន្តែពេលហ្នឹងអត់បានថតទេបន្ទាប់ពីធ្វើហើយស្មាត់ស្មាត់យើងក៏អ្នកចាត់ចែងបកាត់ភ្លើងបកាត់អីចឹងទៅធ្វើម្ហូបធ្វើអីអឺមានស្លមានអាំងចឹងទៅហើយទឹកត្រីយើងធ្វើពីផ្ទះទៅហើយបន្ទាប់មកអត់មានអីទេហូបបាយទាំងអស់គ្នា។